kanasun katengkum rejerang trak tuong di sarah sum grup ai kong katong sai ai pun menaik akek men ji karon ni kong mukul kan trak kumeng men ji ka kong to piku ភូមិព្រៃអើជ្រឹងកភូមិព្រៃរំដេងស្រុកសិសន្ធោសម្តេចបានប្រកាសផ្តល់ផ្លូវបេតុងមួយខ្សែជូនបងប្អូនប្រជាពលរដ្ឋស្រុកសិសន្ធោដែលមានប្រវែង 16.13 គីឡូម៉ែត្រជាផ្លូវជាតិលេខ 72 ព្រៃតកុចភូមិព្រៃរំដេងដល់ភូមិព្រៃពូឆ្លងកាត់ភូមិព្រៃរំដេងភូមិសៃស្រុកភូមិស្វាយសាច់ភ្នំភូមិព្រៃដំបូកភូមិផ្ទះកណ្ដាលនិងភូមិព្រៃពូតាមរយៈក្រុមហ៊ុនពេជ្រយុវរុក ក្រុមហ៊ុនពេញហូតគ្រប់ធ្វើឲ្យជីវិតលោកអ្នកកាន់តែមានន័យ